អ OK, so ូខេសួស្តីអ្នកនរខ្ញុំវិលមកជួបខ្ញុំទៀតពីឆាណែលវីដេអូ OK Channel ហ្នឹងហើយអ្នកនរថ្ងៃនេះខ្ញុំចង់បង្ហាញប្រាប់ពីលើមួយដើម្បីចែកជូនទៅដល់អ្នកនរតែមិននឹកចែកជូន compleet ជួយជួយ subscribe ជួយសញ្ញាកណ្ដឹងផងដើម្បីចម្លងចិត្តរបស់ខ្ញុំហើយបើសិនជាពេញចិត្ត complete ជួយជួយ like មួយផងហ្នឹងហើយអ្នកនរថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀបលក្ខស៊ែនៅពេលដែលយើងស៊ែ Facebook របស់យើងហើយយើងចង់លក្ខនរណាម្នាក់ឬក៏លក្ខ friend របស់យើងมันចង់ឲ្យគាត់ ខើញយើង share ឲ្យវិញនោះអ្នកទាំងអស់គ្នាអាចកំណត់បានហ្នឹងហើយអ្នកទាំងអស់គ្នាអូខេឥឡូវចាំឲ្យខាតពេលយើងចូលទៅកាន Facebook ទាំងអស់គ្នាតែម្ដងតទៅហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់អឺមើលចង់ឲ្យពីណាម្នាក់ខើញ share របស់យើងយើងអាចកំណត់បានអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាខ្ញុំឧទាហរណ៍ថា share ទៅកាន Boostrong នេះចុះអញ្ចឹងយើងចុចពាក្យថា share មកអ្នកទាំងអស់គ្នាអញ្ចឹង share ឲ្យយើង នេះចុះយ៉ាងកឡៃខាងលើនេះវាថា pop league នេះអ្នកនរគ្នាអា pop league នេះគឺបានន័យថាសាធារណៈអញ្ចឹងបើសិនជាអ្នកនរគ្នាសេគឺទោះជាមិនមែន friend ក៏យើងអាចឬក៏គេអាចមើលឃើញការសេរបស់យើងដែរហ្នឹងហើយអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាមិនចង់ឲ្យពីណាម្នាក់ឃើញនៅពេលដែលយើងសេអ្នកនរគ្នាយកអាពេលអាកឡែង friend accept ហ្នឹងវាប្រហែលថា don't so to some friend អញ្ចឹង គឺអត់ចង់បង្ហាញទៅ friend ណាខ្លះអញ្ចឹងអ្នកនាក់ទាំងអស់គ្នាអ្នកទាំងអស់គ្នាចង់មិនចង់ឲ្យពីណាម្នាក់ឃើញឧទាហរណ៍ថាម្នាក់នេះឬក៏ថាឧទាហរណ៍ចாថាម្នាក់4 5នាក់នឹងចாគឺនៅពេលដែលយើង share គឺអត់ពុំគាត់គឺអត់ເຄີຍ share របស់ខ្ញុំទេប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នា research រួចឈ្មោះគាត់មិនເຄີຍអ្នកទាំងអស់គ្នា search ពាក្យខាងលើនេះ search your friend មកឧទាហរណ៍ នេះឧទាហរណ៍ថាឈ្មោះ AAFC អ្នកនរគ្នាប្រកាសនឹងឲ្យ search ឈ្មោះបស់ពូគាត់មកបើបសិនជាអ្នកនរគ្នាចង់បិទមិនចង់ឲ្យគាត់ឃើញសេះរបស់យើងយើងគ្រាន់តែចុចឲ្យវាចេញកំហុសអាឡ័យសញ្ញា--នឹងមកគឺរួចជាការស្រេចនឹងឯងអ្នកនរគ្នាគឺអត់ប្របាក់អីទេអញ្ចឹងបើបសិនជាអ្នកនរគ្នាមិនចង់ឲ្យពីណាម្នាក់ឃើញអ្នកនរគ្នាគ្រាន់តែ เออចុចមកតាមខ្ញុំមកគឺរួចចការស្រេចហើយនៅបាន100%ហើយអ្នកនរទាំងគ្នាអូខេឡូកចែករំលែកបងខ្ញុំគឺមានតែប៉ុណ្ណឹងអរគុណណាស់កាយចូលរំលឹកទស្សនាកុំភ្លេចចុច Subscribe ចុចសញ្ញាដុំផងដើម្បីកុំឡងចិត្តបងខ្ញុំជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ